រឿងបេកជនប្រឡង Cambodian Idol នោះតុំសវັດហៅតុំរដ្ឋានោះបាទពួកអឺស្ដាប់សម្លេងគាត់ថាបរស់តែគាត់ត្រូវបានគណៈកម្មការទម្លាក់គណៈកម្មការជ្រើសរើសប្រឡងបាទទម្លាក់ហើយអាកម្មវិធីប្រឡងហ្នឹងគេថាជាកម្មវិធីប្រឡងលំដាប់ពិភពលោកតែបេកជន มันមិនមែនលំដាប់ពិភពលោកទេរើសខ្មែរគ្នាឯងទេអត់មានពួកអន្តរជាតិអត់មានពិភពលោកណាមករើសទេណាស្ដាប់ឲ្យតនណាពួកគេអះអាងថា Cambodian Idol នេះគឺជាកម្មវិធីប្រឡងគេហៅថាលំដាប់ពិភពលោកតែខ្ញុំសូមបកស្រាយថាលំដាប់ពិភពលោកតាពួកគ្នាគាត់ទេពីព្រោះដូចបេក្ខជន4 5នាក់ឡើងមកធ្វើកាត់ចិក្តីហ្នឹងអត់មាន អន្តរជាតិអត់មានស្ថាប័នពិភពលោកណាជ្រើសរើសទេជ្រើសរើសតែគ្នាគាត់ហ្នឹងហើយគាត់បង្កើតពីពិភពលោកដល់គ្នាគាត់ហ្នឹងបាទនេះគាត់ទេហើយរឿងដែរធំហ្នឹងគឺអឺច្រៀងប្រុសមិនជាប់ហើយអូននប់អានិរិទ្ធគាត់បកស្រាយរួចហើយបាទដង្កពតមហាជនគាត់ អត់ដឹងអត់យល់បាទអត់ចេះអីសុំទោសខ្ញុំខ្ញុំនិយាយចាក់បដោតាមគាត់ទេគាត់ថាយើងអ្នកមើលហ្នឹងទស្សនកជនហ្នឹងមហាជនហ្នឹងណាអត់យល់អត់ចេះណាពេលខ្លះពេទ្យកជនជ្រៀងព្រោះកណ្ដហើយណាមហាជនស្ដាប់ទៅព្រោះកណ្ដហើយគណៈកម្មការក៏ស្ដាប់ថាព្រោះដែរតែបើគណៈកម្មការអត់ពេញចិត្ត ម៉ែតើបកគលនឹងមួយថាអានឹងរូបរៀងវាអក្រងអញព្រោះហើយព្រោះណាអញមិនឲ្យជាប់អានឹងធ្លាក់ដូចគ្នាឃើញណាស្ដាប់ឲ្យតរណានេះគឺបងអូននបបញ្ញិរដ្ឋគាត់បកស្រ័យបើរសអស់ចាប៉ុណ្ណាក៏ដោយបើគណៈកម្មការมันពេញចិត្តគឺឲ្យធ្លាក់នេះជាអសិទ្ធិរបស់គណៈកម្មការស្ដាប់ឲ្យតរណាភាសជ្ជៈគ្រុតពៅកម្លាំងណាស្ដាប់ឲ្យតរ ព្រះជិះក្រុតបើកំឡាំងដល់ហើយខ្ញុំជួយផ្សាយឲ្យថែមទៀតអញ្ចឹងប្រឡងនេះគឺมันថិតទៅលើសម្លេងរបស់បេតិជនទេណែអាពាក្យគេថាជ្រើសរើសចម្រៀងខេមរៀន idol អីនេះយើងមិនសូវយល់ខ្ញុំក៏មិនសូវយល់ខ្ញុំក៏មិនចេះដែរខ្ញុំក៏មិនដឹងដែរខ្ញុំក៏មិនហ៊ាននិយាយប៉ះពាល់រិះគន់នរគេដែរគាត់ថានេះនិយាយអំពីប្រតិកម្មរបស់មហាជនហើយនិងការបកស្រាយរបស់ប្អូននៅបញ្ញារិទ្ធបាទ គាត់អាស្រ័យលើលើគណៈកម្មការអញ្ចឹងគណៈកម្មការនេះសម្រាប់មិនមែនយើងអ្នកមើលហ្នឹងអ្នកសម្រាប់ឯងអ្នកមើលហ្នឹងបានត្រឹមតមកមើលហើយស្តាប់ទៅចេះស្អីអ្នកឯងតែតែស្គរស្គរហ្នឹងនិយាយច្រើនហ្នឹងសម្រាប់លើហ្នឹងគេហៅអ្នកឯងហ្នឹងសិតតែពួកសម្រាប់ហ្នឹងបាទបងអូនបងអីអីបងអូនឈនសពានរាជអ្នកចម្រៀងគាត់ប្រតកម្មខឹងគេជេរគាត់ច្រើនពេកទៅគាត់ថាឲ្យគេសិតតែសម្រាប់សិតតែតោសិតតែคลายណាណោះ សើសប្រីស្តាទៅនេះតែមកមើលពាកដែលបងឆោមស្វាន់រាជគាត់នេះហ៎គាត់លើកឡើងគឺអូខ្ញុំសើវដល់ក្នុងដល់មួយទៀតគាត់ចាំងនិយាយថាគាត់អត់មានពេលណាទៅ ស្អីឆ្លោយឆ្លងស្អីໃຫយໃຫຍៃមិនគាត់ទេគាត់ចង់និយាយថាគាត់គាត់អត់ខ្វល់ណាគាត់អត់ពេញចិត្តគាត់ឲ្យធ្លាក់សິດរបស់គាត់ថាមថាបងអូនឈរសវណ្ណរាជនិយាយថាសິດរបស់គាត់ហើយពួកអ្នកមើលនោះស្អីស្អីពួកតែតែស្គរស្គរនោះស្អីពួកសម្ងំនោះបាទតាមកពុទ្ធប្រជាជនមហាជនដែលតាមដានមើលប្រឡងនោះស្អីពួកសម្ងំនោះបាទស្អីពួកសម្ងំស្អីពួកភ្លឺអត់ដឹងអីផងនោះល្ងងឲ្យល្ងង ណ៎គេប្រាប់ប៉ុណ្ណឹងហើយនៅខំមើលទៀតបាទអ្នកឯងប៉ាកែអីប៉ាកែទៅបើខ្ញុំគណៈកម្មការអត់ពេញចិត្តអ្នកឯងហើយអ្នកឯងសឡេងស ريع ខ្ញុំទៀតណ៎ជាប់អ្នកឯងទៅខ្ញុំមិនអាចទៅយកបាទចឹងហើយបន្តថាយើងមិនយល់យើងនិយាយអត់ការទេអានឹងតลอดគេអ្នកចេះបាទ まあគេអ្នកចេះបានគេបកស្រ័យបានបកយល់បានតែគំសារដែលគេបកស្រ័យយើងចាប់បានច្បាស់ណាស់គឺគេមិនពេញចិត្តគេឲ្យធ្លាក់ចាំឯងបរោះប៉ាណាក៏ដោយរៀនបានលេខ1ក៏ដោយគ្រូថាអាហ្នឹងអត់ទេឲ្យវាធ្លាក់គឺធ្លាក់អត់មានសិតតបណាទេហើយមហាជនហ្នឹងស្អីតែតែស្គលស្គលស្អីភ្លីភ្លឺហេសពួកសម្ងំហ្នឹងណាពួកសំងំហ្នឹង បាទចឹងបានថាថ្ងៃក្រោយចង់ទៅប្រឡងចម្រៀងគេអត់យកសំឡេងទេណាយកនារាដែលធ្វើម៉េចឲ្យគណៈកម្មការគេពេញចិត្តសិនត្រឡប់ពីមួយគណៈកម្មការឲ្យពេញចិត្តសិនចាំទៅហាត់សមសំឡេងណាកណាយបើយើងមានតែសំឡេងឲ្យគណៈកម្មការគេពេញចិត្តដល់គេឲ្យធ្លាក់ធ្លាក់ឲ្យបាទឲ្យធ្លាក់ធ្លាក់ឲ្យ លំដាប់ពិភពលោកណាបងប្អូនពិភពលោក معنات យើងនៅខុងស្រុកខ្មែរទេរឿងនេះគឺលំដាប់ពិភពលោកបាទតែខ្ញុំគាត់ថាអត់ដឹងថាអឺលំដាប់ពិភពលោកទៅគឺអាគណៈកម្មការនឹងអង្គការស្ថាប័នពិភពលោកណាជ្រើសរើសខ្ញុំគាត់មិនដឹងដែរបាទយើងយើងវាមិនចេះណាបាទយើងអត់ចេះដល់អញ្ចឹងយើងនិយាយប៉ះពាល់គេញ៉ៃញ៉ៃគេបដងចយម៉ែឡូវហើយ យើងយើងអត់សុំធ្វើម្ដងធ្វើលើទៅហើយសនុំពរអញ្ចេះវិញបងប្អូនដែលគេចាត់ទុកថាជាសម្៥ជាមនីលងីលងើភ្លើអត់ដឹងអីឆប់តាមដានរឿងហ្នឹងទុកឲ្យគេប្រឡងទៅបាទនេះឆប់ហើយបាច់ទៅជេរអីគាត់ទេបើគាត់និយាយមកប៉ុណ្ណឹងហើយយើងទៅជេរធ្វើអីសាច់ខ្មែរគ្នាឯងហ្នឹង 꼿ខ꼿ត្រូវអីទុកឲ្យ꼿ទូខុសត្រូវទៅយើងគនថាឲ្យយើងដាក់ក្នុងចិត្តបានហើយពីព្រោះយើងមានផ្នែកមានទេជៈមានផ្នែកមើលមានទេជៈស្ដាប់មានខួរក្បាល꼿តែខួរក្បាលយើងនេះខួរក្បាលសម្រាមគណៈកម្មការបានគេមានខួរក្បាលមេះខួរក្បាលពេជ្រណាបាទគណៈកម្មការគេមានផ្នែក ជាចិកតឹបខួរក្បាលមិះអីចឹងទៅអញ្ចឹងគេល្អតែយើងទេអ្នកមើលអត់ដឹងខ្យល់អីនេះបាទហើយចាំងធ្វើចេះតាំងធ្វើអីអញ្ចឹងទៅនាំនេះជីគេជីឯងខុសពួកយើងនឹងជាជននឹងដែលនាំគ្នាទៅជីថាអីថានេះឈប់បាទកុំកុំវិវលបងប្អូនឈប់ទៅបញ្ចប់ទៅកឹតឫងស្អែកនាំនេះរបស់ឆ្នោតទៅ ទៅបោះឆ្នោតអឺខណ្ឌស្ឯកថ្ងៃ5ទៅបោះឆ្នោតជាមួយខ្ញុំបាទទៅបោះឆ្នោតជាមួយខ្ញុំបោះជូនគណៈបកប្រជាជនកម្ពុជាតទៀតបាទហ្នឹងហើយខ្ញុំបងអូនមើលទៅ អ្នកចំរៀងប្រឡងប៉ណ្ណាក៏ឲ្យមកដល់មួយផ្លេតងប់តាំងម្ចាស់ងប់មនុស្សនៅរស់ហើយចំរៀងក៏ងប់ម្ចាស់ក៏ងប់ដែរឃើញទេមិនមែនដោយតាសិនស៊ីមុតតាសិនស៊ីសមុទ្រណាតាសោម៉ាចតាអិនយេងអ្នកចំរៀងចាស់ចាស់ពីមុនហ្នឹងណាគាត់ស្លាប់ចောင်း100ឆ្នាំហើយតែចំរៀងគាត់ស្ដាប់ហើយព្រឺសបល់ស្ដាប់ហើយបរោះលងលោចណាទាំងព្រះសរិយសធាទាំងយាយប៉ែនរនទាំងស្អីចាស់ចាស់នោះហ៎ បាទសម័យឥឡូវមានស្អីបើក្រោយ79មកខ្ញុំស្ដាប់មនុស្សតែ4 5ឆ្នាំទេណាមានបងហឹមស៊ីវនមានអ្នកចម្រៀងចាស់ចាស់ទៀតនៅក្នុងវិស័យជីវិតដូចមមសកាសៀងវន្ធីអីចាស់ចាស់ហ្នឹងណាហើយក្រោយមកមានបងហឹមស៊ីវនហើយមានអីនេះស្អីអ្នកចម្រៀងស្រីមកទៀតនេះអឺប្អូនមេងកាវិចតាអីនេះ អីប៉រ៉ោរ៉ោមានអីណាយណយប៉ណេកឡៅសរិទ្ធអីព្រៀបសវាត់អីប្រមាណអ្នកទៀតនេះខ្ញុំសុំទោះរាប់អស់នូសិបអីហ្នឹងអ្នកចម្រៀងចាស់ចាស់ហ្នឹងនឹងស្ដាប់គ្រាន់បើបើតាំងពីអាគេបង្កើតកម្មវិធីឬអីក្រៅក្រៅនេះ អានឹងគេរើសគេហៅថាក្រុមក្រុមអ្នកចម្រៀងភ្លើងចាំបើងបាទគេរើសមកប្រាវអញ្ចឹងទៅជ្រៀងបាន២៣បត់អញ្ចឹងទៅឬ២៣ឌីសអញ្ចឹងទៅអលុតឈឹបអស់លីងអត់មានអីទេបាទអត់មានអីទេដោយសារអីដោយសារការប្រឡងខ្លះហើយតម្លៃលើដើមទ្រូងស្អាតក្បាលពោះសឡូន ដៃអូនសផ្លូវអូនស្អាតរៀងបងសង្ហាអីចឹងទៅតាសំឡេងមិនសូវចាប់អារម្មណ៍ man នេះញោមតំដងថ្ងៃហ្នឹងឯងបើប្អូននបបញ្ញិរិទ្ធគាត់អត់បកស្រ័យញោមអត់យល់អំពីអំណាចពិសេសរបស់គណៈកម្មការទេពួកគណៈកម្មការអឺគឺទីមាន subset ពិសេសមួយជ្រៀងពរុសប៉ុណ្ណាក៏ដោយ ខ្ញុំខ្ញុំស្រាប់តនច្បាស់ឆៀងបរោះប៉ុណ្ណាក៏ដោយកាលណាគណៈកម្មការមិនពេញចិត្តឲ្យធ្លាក់គឺធ្លាក់ហើយក៏មកញ៉ៃញ៉ៃណ៎តាមកញ៉ៃញ៉ៃសម្រាមហ្នឹងណាសម្រាមហ្នឹងអាឥឡូវយើងគេឲ្យហៅអ្នកសម្រាមអ៊ីចឹងហេសយើងតែគ្រប់ត្រោមគ្រប់ត្រោអានឹងសត្វរបស់យើងទេបាទ អាចូនកားគាត់ខឹងគាត់ទប់អារម្មណ៍មិនបានតែអញ្ចឹងគាត់និយាយទៅឈនរវន្តរាជហ្នឹងតាមកពិតបើគាត់អឺចេះដោះបញ្ហាគាត់លុបបណ្ដងចោលគាត់លុបទៅគាត់ថាគាត់អាចឡាយឬក៏ចេញវីដេអូមួយនាទីពីរនាទីសុំទោសអាចឯងហ្វេនហ្វេនសុំទោសមហាជនអាហ្នឹងគឺគាត់បាអាហ្នឹងជាដំណោះស្រាយមួយពលុតកំហឹងបាទពលុតកំហឹងតែបើគាត់នៅតែលាក់លៀមហើយឌៀមដាមឌឺដងទៀតថ្ងៃក្រោយគាត់ អត់មកទេតែឥឡូវគាត់លេងចង់ជ្រៀងហើយហ្នឹងឈរវណ្ណរាឥឡូវគាត់មិនស្អីជ្រៀងគាត់គាត់រវល់ភិកច្រើនគាត់រវល់ RC online RC អីដែរបាទហើយបងប្អូនឈប់ជេរគាត់ទៅឈប់ថាឲ្យគាត់ទៅណាកុំវាវល់បញ្ចប់រឿងហ្នឹងកាត់រឿងមានប្រយោជន៍ផ្សេងទៀតណាកាត់រឿងមានប្រយោជន៍ផ្សេងទៀតរឿងប្រយោជន៍ផ្សេងទៀតគឺត្រៀមខ្លួនទៅបោះឆ្នោតណាសុំប៉ុណ្្នឹងទេហើយយប់ហ្នឹងក៏ខ្ញុំសុំបញ្ចប់នៅការ live show ប៉ុណ្ណេះដែរខ្ញុំមិននិយាយអីច្រើនទេ បាទបើដោយសារតែយើងនិយាយកន្លងមកក៏វាច្រើនណាស់ដែររួចទៅហើយបាទអញ្ចឹងសូមបញ្ចប់នៅការ Live ប៉ុណ្ណេះហើយសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នា